ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកទាំងនឹងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាចម្រៀងបួនបទនេះរបស់នីរតនាចេញបន្ទាប់ពីលើកពៀនគឺជាផ្លូវត្រួសត្រាយធ្វើឲ្យគេខ្លាចជាតារាចម្រៀងល្បីសម្រាប់តារាចម្រៀងនីរតនាត្រូវបានមហាជនអ្នកគាំទ្រស្គាល់ច្បាស់ថា ជាម្ចាស់ពៀនកម្មវិធីប្រឡងចម្រៀងខ្ញុំមានឯដរដៅកាលទី1ដែលកម្មវិធីនេះគឺជាកម្មវិធីប្រកួតប្រជែងច្រៀងលំដាប់ថ្នាក់ពិភពលោកមួយដល់ល្បីល្បាញយ៉ាងណាមិញបើត្រឡប់ទៅកាលពីពេលដែលលោកនីរតនាទៅបានក្លាយជាម្ចាស់ពៀននៃកម្មវិធីខាងលើ មានមហាជនអ្នកគាំទ្រជាច្រើនបានរងចាំនៅការចេញបទចម្រៀងរបស់ម្ចាស់ពៀនរូបនេះនៅក្នុងផលិតកម្មរយៈសម័យខាងមាសក្រោយការរងចាំនោះនីរតនាក៏បានចេញបទចម្រៀងជាច្រើនបទសម្រាប់មហាជនអ្នកគាំទ្រដោយក្នុងនោះចម្រៀងមួយបទសុទ្ធតែទទួលបានការគាំទ្រក្នុងនោះមានចម្រៀងបួនបទ ដែលបានចងចិត្តមហាជនឲ្យកាន់តែស្រឡាញ់និងចូលចិត្តលើរូបលោកថែមទៀតពិតណាស់ចម្រៀងបួនបទនេះអាចចាត់ទុកបានថាជាជោគជ័យមួយដ៏ខ្លាំងរបស់តារាចម្រៀងនីរតនាដែលទើបបោះជំហានចូលសុខក្នុងវិថីសិល្បៈដោយសារមានអ្នកគាំទ្រហើយបានយកទៅច្រៀងតាមយ៉ាងផុសផុល ហើយអត្ថបទព័ត៌មាននេះខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា